روضة الأنوار في سيرة النبي المختار صلى الله عليه وسلم. بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. បងប្អូនអ៊ីស្លាមជាទីគោរពថ្ងៃនេះមេរៀនដែលសិក្សាអំពីជីវប្រវត្តិជាការីមូហាម៉ាត់បានជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងវគ្គនេះមេរៀននេះគឺយើងនឹងលើកឡើងអំពីព្រឹត្តិការណ៍អ៊ីស្រានិងមីអារ៉ាចអ៊ីស្រានិងមីអារ៉ាច قال المؤلف رحمه الله: المراد بالإسراء توجه النبي صلى الله عليه وسلم ليلا من مكة المكرمة إلى بيت المقدس، والمراد بالمعراج صعوده صلى الله عليه وسلم إلى العالم العلوي، وكان ذلك بجسده الشريف وروحه الأطهر. ចឹងនេះគឺជាសម្ដីរបស់អ្នកមុអាលីហ្វអ្នកនិពន្ធគីតាបដែលបញ្ជាក់ថាអត្ថន័យពាក្យថាអ៊ីស្រានិងមីអារ៉ាចចឹងពាក្យថាអ៊ីស្រាមានន័យថាការធ្វើដំណើរឆ្ពោះទៅពីម៉ាកាទៅកាន់បៃតុលម៉ុកឌីសនៅក្នុងពេលយិពេលរាត្រីឬក៏ពេលយប់ណាការធ្វើដំណើរពេលយប់ពីម៉ាកាទៅបៃតុលម៉ុកឌីសអាហ្នឹងហៅថាអ៊ីស្រាដល់តែមីអារ៉ាចអឺហើយនៃពាក្យថាមីអារ៉ាចមានន័យថាការឡើងទៅលើមេឃទៅអាឡាំដ៏ខ្ពស់បំផុតទៅពិភពដ៏ខ្ពស់បំផុតណាទៅដល់ទីកន្លែងដ៏ខ្ពស់បំផុតដែលការធ្វើដំណើរឡើងទៅលើនេះទាំងខ្លួនទាំងវិញ្ញាណទាំងខ្លួនប្រាណទាំងវិញ្ញាណទៅទៅតែម្ដងចុះគាត់បានបញ្ជាក់កន្លែងនេះគឺដោយសារតែមានទស្សនៈមួយចំនួនយល់ឃើញថាអ្វីដែលនប៊ីអ៊ីស្រាទៅលើមេឃហ្នឹងអ៊ីស្រាមីអារ៉ាចហ្នឹងគឺទៅតែញ៉ាវ៉ាទៅតែវិញ្ញាណរបស់រ៉ាស៊ូលឡោះទេរាងកាយនៅដេកនៅផ្ទះអញ្ចឹងយើងទាំងអស់គ្នាត្រូវដឹងថាអ៊ីស្រាមីអារ៉ាចនេះគឺជាព្រឹត្តិការណ៍មុជីហ្សាតមុជីហ្សាតហ្នឹងអ្វីដែលប្លែកអស្ចារ្យគ្មាននរណាអាចធ្វើទៅបានអញ្ចឹងបើសិនជាទៅតែវិញ្ញាណដូចជាការយល់សពអញ្ចឹងហើយបើការយល់សពវាមិនអាចទៅជាមុជីហ្សាតបានទេហ្នឹងចំណុចទី1ចំណុចទី2បើត្រឹមតែជាការយល់សពគឺពួកមុជ្រិគីនពេលហ្នឹងគឺអត់មានអ្នកណាបដិសេធមិនជឿទេប៉ុន្តែព្រឹត្តិការណ៍នេះធ្វើឲ្យអ្នកដែលរៀបនឹងជឿល្មមល្មមអាចនឹងមិនជឿវិញដោយសារតែការបកស្រាយទៅពួកគេយល់ថាមូហាម៉ាត់នឹងនិយាយកុហកនប៊ីមូហាម៉ាត់នឹងនិយាយកុហកដែលពួកគេមិនជឿអញ្ចឹងមានន័យថាជាព្រឹត្តិការណ៍ដែលទៅទាំងខ្លួនប្រាណទៅទាំងវិញ្ញាណតែម្ដងជាមួយគ្នាយ៉ាចឹងអ៊ីស្រានិងមីអារ៉ាចនេះត្រូវបានលើកឡើងនៅក្នុងអល់កុរអានការីមពីقوله تعالى سبحان الذي أسرى بعبده ليلا من المسجد الحرام إلى المسجد الأقصى الذي باركنا حوله لنريه من آياتنا إنه هو السميع البصير ក្នុងសូរ៉ាអលអ៊ីស្រានៅសូរ៉ាអ៊ីស្រាដែលអល់ឡោះ سبحانه وتعالى មហាចេះស្អាតដែលបានយកខ្ញុំរបស់គាត់ធ្វើដំណើរ أسرى بعبده ដែលបានយកខ្ញុំរបស់គាត់ហ្នឹងគឺនប៊ីមូហាម៉ាត់صلى الله عليه وسلم بعبده ចឹង بعبده មានន័យថាទាំងខ្លួនប្រាណទាំងវិញ្ញាណធ្វើដំណើរពីម៉ាស្ជីឌុលហារ៉ាមទៅកាន់ម៉ាស្ជីឌុលអក្សាណាម៉ាស្ជីឌុលហារ៉ាមហ្នឹងគឺនៅម៉ាកាហើយម៉ាស្ជីឌុលអក្សាហ្នឹងគឺនៅប៉ាឡេស្ទីនអឺហ្នឹងហើយបៃតុលម៉ាក់ឌីសណាបៃតុលម៉ាក់ឌីសគេហៅថាបៃតុលម៉ាក់ឌីសហ្នឹងចឹងធ្វើដំណើរពេលរាត្រីទៅអាហ្នឹងគេហៅថាអ៊ីស្រារីឯមីអារ៉ាចគឺអឺអាហ្នឹងអ៊ីស្រានៅក្នុងសូរ៉ាអ៊ីស្រាអាយ៉ាទី1ហ្នឹងហើយមីអារ៉ាចអឺគេអាចនិយាយថាព្រឹត្តិការណ៍ឡើងទៅលើមេឃទៅលើមេឃទៅជួបនិយាយជាមួយនឹងអល់ឡោះតាឡាហ្នឹងគឺអត់នៅក្នុងសូរ៉ាហ្នឹងទេនៅក្នុងសូរ៉ាអាណាច់មីសូរ៉ាណាច់នៅក្នុងអាយ៉ាទី7រហូតដល់អាយ៉ាទី18នៅពេលយើងសូត្រសូរ៉ាណាច់ដឹងហើយសូរ៉ាទី10ហ្នឹងណា وهو بالأفق الأعلى ثم دنا فتدلى فكان قاب قوسين أو أدنى បន្ទាប់មក واختلف في وقت الإسراء والمعراج អញ្ចឹងសូមបញ្ជាក់ថាអឺគេមានការយល់ផ្សេងគ្នាចំពោះពេលវេលាអ៊ីស្រាមីអារ៉ាចហ្នឹងអ្នកខ្លះថានៅឆ្នាំដែលអល់ឡោះចាត់តាំងនប៊ីជារ៉ាស៊ូលណាអ៊ីស្រាមីអារ៉ាចហ្នឹងនៅក្នុងប្រព្រឹត្តឡើងនៅឆ្នាំដែលនប៊ីត្រូវបានអល់ឡោះតាឡាចាត់តាំងជារ៉ាស៊ូលតែម្ដងហើយអ្នកខ្លះថានៅឆ្នាំទី5បន្ទាប់ពីនៃការតែងតាំងជារ៉ាស៊ូលហ្នឹងអ្នកខ្លះទៀតថានៅថ្ងៃទី27ខែរ៉ចប់ឆ្នាំទី10នៃការតែងតាំងជារ៉ាស៊ូលអ្នកខ្លះទៀតថាថ្ងៃទី17ខែរ៉ម៉ាដនឆ្នាំទី12 ឆ្នាំទី12នៃការតែងតាំងជារ៉ាស៊ូលហើយអ្នកខ្លះទៀតថានៅក្នុងខែមហារ៉ាំអ្នកខ្លះទៀតថានៅក្នុងខែថ្ងៃទី17ខែរ៉ាប៊ីអលអាវ៉ាល់ឆ្នាំទី13នៃការតែងតាំងជារ៉ាស៊ូលចឹងកន្លែងនេះគឺចង់បញ្ជាក់ថាកាលបរិច្ឆេទនៃការកាលបរិច្ឆេទនៃការឡើងអ៊ីស្រាអ៊ីមីអារ៉ាចហ្នឹងគឺអត់បានដឹងច្បាស់ទេចឹងជាហេតុដែលយើងទាំងអស់គ្នាយល់ច្បាស់ថាអ្នកដែលប្រារព្ធធ្វើពិធីរំលឹកខួបអ៊ីស្រាអ៊ីមីអារ៉ាចប្រចាំឆ្នាំហ្នឹងយកថ្ងៃណាមួយហ្នឹងគឺអត់ប្រកាសទេដោយសារថាអ្នកប្រវត្តិសាស្ត្រអ៊ីស្លាមហ្នឹងគឺមិនបានកត់តារាវយ៉ាត់ណាច្បាស់លាស់ច្បាស់លាស់មួយឲ្យប្រកាសថាវាជាយប់ណាមួយដោយសារអីដោយសារនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមអត់យកពេលវេលាហ្នឹងឬក៏ឱកាសហ្នឹងជារឿងសំខាន់ដែលត្រូវរំលឹកដោយអ៊ុម៉ាត់ដឹងសំខាន់រឿងអត្ថន័យរបស់វាអល់ឡោះតាឡាដាក់កាតព្វកិច្ចសាឡាត់នៅក្នុងព្រឹត្តិការណ៍ហ្នឹងយកប៉ុណ្ណឹងមកអនុវត្តត្រង់វាកើតឡើងថ្ងៃណាថ្ងៃណាគឺអត់សំខាន់ទេចំពោះនប៊ីអញ្ចឹងហើយអ្នកដែលយកថ្ងៃអ៊ីស្រាអ៊ីមីអារ៉ាចហ្នឹងដើម្បីធ្វើពិធីប្រចាំឆ្នាំហ្នឹងគឺជាការធ្វើនៅអ្វីដែលនប៊ីអត់បានយកចិត្តទុកដាក់បើសិនវាសំខាន់គឺនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមរំលឹកហើយប្រាប់ដល់សាហាបាត់ឲ្យរំលឹកឲ្យធ្វើបាត់ហើយអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវដឹងថាព្រឹត្តិការណ៍អ៊ីស្រាអ៊ីមីអារ៉ាចហ្នឹងពេលវេលាគឺអត់ច្បាស់លាស់នោះទេណាដោយមានការខិលាហ្វអ៊ុលម៉ាជាច្រើនផងដែររីឯពាក់ព័ន្ធទៅនឹងដំណើររឿងលម្អិតនៅក្នុងរឿងនេះគឺបានសរុបបានសង្ខេបនៅក្នុងរាវយ៉ាត់ដែលត្រឹមត្រូវណាដែលគាត់បានសង្ខេបនៅក្នុងរាវយ៉ាត់ដែលត្រឹមត្រូវដែលមានព្រឹត្តិការណ៍ដូចតទៅគឺជីប្រីលអាឡៃហ៊ីសាឡាតុវ៉ាសាឡាមបាននាំសត្វបុរកមួយមកឲ្យនប៊ីសល្លោះអាឡៃហ៊ីសាឡាមមកជួបនប៊ីសត្វបុរកនោះគឺជាសត្វមួយដែលធំជាងសត្វលាហើយតូចជាងសេះតិចដែលយ៉ាដាអ៊ូហាហ្វីរហ៊ូអ៊ិនដាមុនតាហាតារហ្វីហ៊ីមានន័យថានិយាយសម្រួលភាសាខ្មែរថាមួយជំហានមួយផាយរបស់វានឹងផុតទុយភ្នែកមួយផ្លោតទៅទៅបើលើកជើងឲ្យដាក់ជើងមួយទៀតហ្នឹងផុតទុយភ្នែកចង់និយាយថាលឿនវ៉ានប៊ីសល្លោះអាឡៃហ៊ីសាឡាមហ្វីលម៉ាស្ជីដអល់ហារ៉ាមនៅពេលដែលខណៈពេលនោះនប៊ីនៅម៉ាស្ជីដអល់ហារ៉ាមណាគឺសំណេរចាមកបែបនេះថាការកត់ត្រាគឺនៅម៉ាស្ជីដអល់ហារ៉ាមប៉ុន្តែមិនមែននៅម៉ាស្ជីដមកាបាសទេតាមពិតគឺគាត់នៅបៃតអ៊ុំអៃម៉ាន់ណាចឹងហើយបានជាថានៅតំបន់ហារ៉ាមម៉ាកាសហ្នឹងដល់យោងទៅលើព្រឹត្តិការណ៍ហ្នឹងគឺថាឲ្យតែទឹកដីម៉ាកាសទាំងមូលគេឲ្យឈ្មោះថាហារ៉ាមបានសម្បាយ៉ាងនៅកន្លែងណាក៏ដោយដូចជាសម្បាយ៉ាងនៅទឹកដីហារ៉ាមនៅទឹកដីម៉ាកាសម៉ាស្ជីដកាបាសហ្នឹងដែរសម្បាយ៉ាងនៅទឹកដីម៉ាកាសហ្នឹងកន្លែងណាក៏ដោយដោយសម្បាយ៉ាងប៉ះឡាវាដូចនៅក្នុងម៉ាស្ជីដកាបាសហ្នឹងដែរហើយនឹងទស្សនៈអ៊ុលាម៉ាមួយចំនួនដោយសារតែយល់ថានប៊ីអ៊ីស្រាអចេញពីម៉ាស្ជីដហារ៉ាមទៅម៉ាស្ជីដហារ៉ាមហើយពេលនោះជាក់ស្ដែងគឺនប៊ីមិនមែននៅក្នុងបរិវេណម៉ាស្ជីដហ្នឹងទេគឺនៅក្នុងផ្ទះរបស់បៃតអ៊ុំអៃម៉ាន់អ៊ុំអៃម៉ាន់ផ្ទះរបស់អ៊ុំអៃម៉ាន់ទៅវិញដែលវានៅក្រៅទីធ្លាម៉ាស្ជីដអញ្ចឹងណាចា فركبه حتى أتى بيت المقدس ومعه جبريل អញ្ចឹងនប៊ីក៏ឡើងជិះសត្វហ្នឹងទៅសត្វបុរកហ្នឹងទៅហើយជីប្រីលទៅជាមួយរហូតដល់បៃតុលម៉ាក់ឌីសនៅម៉ាស្ជីដបៃតុលម៉ាក់ឌីសហ្នឹងនៅប៉ាឡេស្ទីនហ្នឹងហើយក៏បានចងសត្វហ្នឹងនៅកន្លែងដែលអាំប៊ីយ៉ាទាំងអស់ធ្លាប់ចងនៅទីនោះដែរក្រោយមកគាត់ចូលទៅកាន់ម៉ាស្ជីដហ្នឹងហើយសម្បាយ៉ាងពីររកាត់ដោយធ្វើអ៊ីម៉ាំបណ្ដាអាំប៊ីយ៉ាទាំងអស់ចឹងនប៊ីធ្វើអ៊ីម៉ាំគេអ៊ីម៉ាំរបស់បណ្ដាអាំប៊ីយ៉ាទាំងអស់ចឹងកន្លែងហ្នឹងគឺបង្ហាញឲ្យឃើញថាហ្វាឌីឡាតឧត្តមភាពរបស់នប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីសាឡាមគឺធំធេងជាងបណ្ដារ៉ាស៊ូលអាំប៊ីយ៉ាដទៃបន្ទាប់មកគឺជីប្រីលបានយកកែវពីរមកមានស្រាហើយមានទឹកដោះគោណាស្រាទឹកដោះគោដើម្បីឲ្យនប៊ីជ្រើសរើសចឹងនប៊ីសល្លោះអាឡៃហ៊ីសាឡាមជ្រើសរើសយកកែវទឹកដោះគោពេលនោះជីប្រីលក៏ឆ្លើយតបទៅកាន់នប៊ីថាអាសបតាល់ហ្វិត្រាហ៊ូឌីយ៉ាតហ៊ូឌីតាវហ៊ូឌីយ៉ាតអ៊ុំម៉ាតុចឹងអ្នកជ្រើសរើសត្រូវហើយគេនឹងដល់អល់ឡោះដល់ហ៊ីដាយ៉ាឲ្យអ្នកនិងហ៊ីដាយ៉ាឲ្យអ៊ុំម៉ាត់របស់អ្នកប្រសិនបើអ្នកជ្រើសរើសយកស្រាអ៊ិនណាកាឡូអខតលខំរបើសិនជាអ្នកជ្រើសរើសយកកែវស្រាវិញអ៊ុំម៉ាត់របស់អ្នកនឹងវិញណាហ្គវ៉ាត់អ៊ុំម៉ាតុអ៊ុំម៉ាត់របស់អ្នកនឹងប្រឆាចពីការពិតនឹងវិញចឹងបន្ទាប់ពីសម្បាយ៉ាងឲ្យផឹកទឹកដោះគោនឹងហើយគឺនប៊ីសល្លោះអាឡៃហ៊ីសាឡាមត្រូវបានគេលើកឡើងទៅលើមេឃណាចាប់ពីបៃតុលម៉ាក់ឌីសរហូតដល់អ៊ីឡាសាម៉ាឌុនយ៉ាមេឃជាន់ទី1មេឃឌុនយ៉ាគេហៅថាសាម៉ាឌុនយ៉ាមេឃជាន់ទី1រាប់ពីក្រោមទៅណាមេឃជាន់ទី1រាប់ពីឌុនយ៉ានេះទៅដល់មេឃឌុនយ៉ា فاستفتح له جبريل ففتح له ជីព្រីលសុំឲ្យគេបើកទ្វារបើកទ្វារមេឃចឹងអញ្ចឹងគេបើកទ្វារឲ្យក៏ឡើងទៅនៅទីនោះនប៊ីជួបអាដាមដែលជាឪពុករបស់មនុស្សអាដាមអាឡៃសាឡាតុវសាឡាមជួបនប៊ីអាដាមហើយក៏បានឲ្យសាឡាមឲ្យគាត់ហើយអាដាមក៏បានទទួលសាឡាមហើយក៏បានស្វាគមន៍នប៊ីសល្លោះអាឡៃសាឡាមហើយក៏បានទទួលស្គាល់វ៉ាអករប៊ីនូបូវីប៊ីនូបូវីប៊ីនូបូវ៉ាទីហ៊ីហើយក៏ទទួលស្គាល់នៅតំណែងឬក៏ឋានៈជារ៉ាស៊ូលរបស់នប៊ីសល្លោះអាឡៃសាឡាមចឹងគាត់បញ្ជាក់ទៀតថានៅពេលនោះវ៉ាអានយ៉ាមីនីអស្វីដា إذا نظر إليهم ضحك وهي أرواح السعداء سعداء ចឹងនៅខាងស្ដាំរបស់គាត់នៅខាងស្ដាំអាដាមហ្នឹងមានអឺវងខ្មៅមួយនៅពេលដែលគាត់អាដាមងាកទៅមើលទៅគឺគាត់សើចដែលពួកនោះគឺជាវិញ្ញាណរបស់ក្រុមអ្នកដែលទទួលបានភាពរីករាយហើយនៅខាងឆ្វេងរបស់គាត់ហ្នឹងគឺមានមួយក្រុមដែរដែលវងខ្មៅមួយក្រុមដែរដែលចំជាក់ថាចំនួនមនុស្សច្រើនទៅពេលដែលនប៊ីអាដាមងាកទៅឃើញគាត់តែយំដែលក្រុមនោះគឺជាវិញ្ញាណរបស់ពួកអស្កាយ៉ាអ្នកដែលទទួលទុក្ខវេទនាអភ័ព្វអញ្ចឹងជួបអាដាមនៅមេឃទី1អាឡៃសាឡាតុវសាឡាមណាជួបនប៊ីអាដាមនៅមេឃទី1មេឃឌុនយ៉ា ثم عرج به إلى السماء الثانية ក្រោយមកជីព្រាលក៏នាំនប៊ីឡើងទៅលើមេឃជាន់ទី2ទៀតហើយក៏សុំបើកទ្វារគេក៏បើកឲ្យទ្វារឲ្យនៅទីនោះនៅជាន់ទី2នប៊ីក៏បានជួបណាអឺយ៉ាហយ៉ាប៊ិនហ្សាការីយ៉ាហើយនឹងអ៊ីសាប៊ិនម៉ារយ៉ាំអាឡៃហ៊ីមសាឡាមចេះជួបនប៊ីយ៉ាហយ៉ាហើយជួបនប៊ីអ៊ីសាអាឡៃហ៊ីមសាឡាតុវសាឡាមគាត់ក៏ឲ្យសាឡាមឲ្យអ្នកទាំងពីរហើយអ្នកទាំងពីរក៏ទទួលសាឡាមហើយរយៈស្វាគមន៍នប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីវសាឡាមវ៉ាអករប៊ីនូបូវ៉ាទីហ៊ីហើយអ្នកទាំងពីរហ្នឹងក៏ទទួលស្គាល់នៅឋានៈជារ៉ាស៊ូលរបស់នប៊ីសល្លោះអាឡៃហ៊ីវសាឡាមភាពជាអ្នកនាំសាររបស់នប៊ីដែលអល់ឡោះតាឡាចាត់តាំងហ្នឹងណាមេឃទី2បន្តមកទៀត ثم عرج به إلى السماء الثالثة បន្តមកគឺយីព្រាលក៏នាំនប៊ីឡើងទៅមេឃជាន់ទី3ទៀតនៅទីនោះគឺនប៊ីជួបនប៊ីយូសុហ្វអាឡៃសាឡាមដែលនប៊ីយូសុនគឺគេប្រទានអល់ឡោះតាឡាឲ្យគាត់នៅសម្រស់ហ្នឹងគឺពាក់កណ្ដាលនៃឆត្រលហ៊ុស្នពាក់កណ្ដាលនៃសម្រស់គឺឲ្យតែគាត់ហើយពាក់កណ្ដាលនៃភាពល្អហ្នឹងហើយនប៊ីក៏ឲ្យសាឡាមឲ្យនប៊ីយូសុហ្វនប៊ីយូសុហ្វក៏ទទួលសាឡាមរយៈស្វាគមន៍ហើយក៏ទទួលស្គាល់ថានប៊ីជារ៉ាស៊ូលដូចមុនមុនដែរក្រោយមកទៀតក៏ឡើងទៅកាន់មេឃទី4ទៅកាន់មេឃទី4នប៊ីបានជួបនឹងអ៊ីឌ្រីសអាឡៃសាឡាមមេឃទី4អញ្ចឹងគាត់ក៏ឲ្យសាឡាមហើយអ៊ីឌ្រីសក៏បានទទួលសាឡាមហើយរយៈទទួលស្គាល់គ្នាដូចធម្មតាដូចមុនដែរបន្តមកទៀតក៏ឡើងទៅកាន់មេឃទី5ទៅកាន់មេឃទី5នេះនប៊ីជួបណាជួបហារូនប៊ិនអ៊ីមរ៉នអាឡៃហ៊ីសាឡាមអញ្ចឹងនប៊ីក៏ឲ្យសាឡាមគាត់ក៏ទទួលសាឡាមហើយទទួលស្គាល់ស្វាគមន៍ដូចគ្នាចឹងដែរណាហារូនប៊ិនអ៊ីមរ៉នអញ្ចឹងដល់មេឃទី6នប៊ីឡើងទៅទៀតជួបនប៊ីមូសាប៊ិនអ៊ីមរ៉នអញ្ចឹងដឹងហើយនប៊ីមូសានិងហារូនគឺអឺបងប្អូនគ្នាណាចឹងនប៊ីសល្លោះអាឡៃសាឡាមក៏ឲ្យសាឡាមទៅកាន់នប៊ីមូសាអាឡៃហ៊ីសាឡាមនៅជាន់ទី6មេជាន់ទី6នប៊ីមូសាក៏ទទួលសាឡាមហើយក៏ស្វាគមន៍នប៊ីហើយក៏ទទួលស្គាល់មូហាម៉ាត់ណាជាព្យាការីមូហាម៉ាត់សល្លោះអាឡៃសាឡាមជានប៊ីចឹងទៅ فلما جاوزه بكى قيل له ما يبكيك قال فقال أبكي لأن غلاما بعث من بعدي يدخل الجنة من أمته أكثر مما يدخلها من أمتي នៅពេលដែលឲ្យសាឡាមឲ្យហើយចឹងរួចហើយនប៊ីទៅផុតពេលដែលនប៊ីទៅផុតហ្នឹងមូសាហ្នឹងក៏យំគេសួរនប៊ីមូសាហេតុអីបានជាអ្នកយំនប៊ីមូសាឆ្លើយថាខ្ញុំយំដោយសារតែអឺខ្ញុំឃើញមានហ្គូឡាមហៅនប៊ីយើងមូសាហៅនប៊ីថាហ្គូឡាមដោយសារចំនួនក្រោយណាក្មេងចំនួនក្រោយក្មេងម្នាក់ដែលអល់ឡោះតាឡាចាត់តាំងក្រោយខ្ញុំទេប៉ុន្តែអ៊ូម៉ាត់ប្រជាជនរបស់គាត់ដែលបានចូលឋានសួគ៌របស់អល់ឡោះតាឡានោះច្រើនជាងប្រជាជនរបស់ខ្ញុំដែលបានចូលឋានសួគ៌របស់អល់ឡោះតាឡាអញ្ចឹងនប៊ីមូហាម៉ាត់មានអ៊ូម៉ាត់ចូលឋានសួគ៌ច្រើនជាងអ៊ូម៉ាត់នប៊ីមូសាយ៉ាគាត់អញ្ចឹងគាត់ថានេះគឺចង់បង្ហាញពីការប្រជែងក្នុងការធ្វើល្អមិនមែនជាការចំណែនឈ្នេះនេះអីទេណាបន្តមកទៀតគឺនប៊ីសល្លោះអាឡៃសាឡាមត្រូវបានគេលើកឡើងទៅលើទៀតទៅលើមេឃទី7ណាដល់មេឃទី7គឺជួបនប៊ី អ៊ីប្រាហ៊ីមអាឡៃសាឡាតវ៉ាសាឡាមចឹងនប៊ីក៏ឲ្យសាឡាមទៅកាន់នប៊ីអ៊ីប្រាហ៊ីមហើយក៏បានទទួលសាឡាមរយៈទទួលស្វាគមន៍ពីនប៊ីអ៊ីប្រាហ៊ីមវិញដែរក្នុងការទទួលស្គាល់ដូចគ្នាដែរចឹងអ្វីដែលគេបញ្ជាក់គឺវកាណាមុសវកាណា musnad musnidan dhahrahu ila bayt al-ma'mur ចឹងនប៊ីអ៊ីប្រាហ៊ីមពេលនោះគឺកំពុងតែផ្អែកខ្នងរបស់គាត់ផ្អែកបៃតុលម៉ាមូរបៃតុលម៉ាមូរជាផ្ទះម៉ាមូរគឺជាផ្ទះមួយដែលរៀងរាល់ថ្ងៃម្លាយកាត់ចូលទៅតវ៉ា70,000ចូលទៅមួយថ្ងៃនេះ70,000ស្អែកឡើងត្រឡប់ចេញមកវិញមួយថ្ងៃ70,000 70,000ហ្នឹងស្អែកឡើង70,000ផ្សេងទៀតដែលអត់មួយថ្ងៃ70,000ហើយអ្នកដែលបានចូលហើយគឺអត់អាចត្រឡប់មកវិញទេចឹងរៀងរាល់ថ្ងៃមួយថ្ងៃ70,000 70,000ដែលបញ្ជាក់ថាម្លាយកាត់គឺច្រើនមែនទែនចំនួនរបស់គាត់ហ្នឹងចំនួនរបស់ពួកគេហ្នឹងហើយអឺនប៊ីអ៊ីប្រាហ៊ីមកំពុងតែផ្អែកណាអង្គុយផ្អែកខ្នងរបស់គាត់ទៅអឺបៃតុលម៉ាក់ឌីអីគេបៃតុលម៉ាមូរហ្នឹងហើយក្នុងរិវយ៉ាតផ្សេងបញ្ជាក់ថាបៃតុលម៉ាមូរគឺជានៅលើនៅផែនដីយើងមានកាបាបៃតុលឡាហ៊ីលហារ៉មបៃតុលឡានៅលើផែនដីនៅលើមេឃផុតនោះគឺមានបៃតុលម៉ាមូរហើយដែលក្នុងរិវយ៉ាតហាឌីសគឺបញ្ជាក់ថាចំគ្នាបានថានៅបៃតុលម៉ាមូរហើយកន្លែងមនុស្សតវ៉ាហ្វនៅជុំវិញកន្លែងហ្នឹងហើយនៅខាងលើនោះក៏ចំកន្លែងហ្នឹងដែលម្លាយកាត់តវ៉ាហ្វនៅចំកន្លែងដូចគ្នាអានេះគឺថាការតបស្នងទៅតាមនៃប្រភេទនៃទង្វើព្រោះនប៊ីអ៊ីប្រាហ៊ីមអ្នកដែលសាងសង់កាបានឹងឡើងណាសាងសង់កាបាឡើងជាថ្មីជាមួយនឹងកូនគាត់នប៊ីអ៊ីស្ម៉ាអ៊ីលអញ្ចឹងគាត់បានអង្គុយនៅបៃតុលម៉ាមូរនឹងដែរក្រោយមកទៀតគឺនប៊ីសល្លោះអាឡៃសាឡាមមេជាន់ទី7ហើយឡើងទៅទៀតទៅដល់ស៊ីដរ៉ាតុលមុនតាហាស៊ីដរ៉ាតុលមុនតាហាស៊ីដរ៉ានោះគឺតាមពិតជាដើមឈើមួយដែលខ្មែរយើងច្រើនហៅបកហៅថាដើមពទ្រាអញ្ចឹងណាតែធាតុពិតវ៉ាឡោះអាឡាមដូចជាមានការបញ្ជាក់នៅក្នុងគីតាបនេះគឺស៊ីដរ៉ាតុលមុនតាហាជាដើមឈើមួយគេហៅថាមុនតាហាកន្លែងចប់ហើយពីក្រោមទៅដល់លើនោះគឺចប់ហើយចប់អត់មានអីទៅលើនឹងទៀតទេញ៉ាំមកឃ្លោកដែលឡើងទៅដល់គឺដល់ត្រឹមហ្នឹងឯងអត់អាចឡើងទៅហួសហ្នឹងទៀតទេឡើងបានចប់ទៅត្រឹមហ្នឹងទេអញ្ចឹងមុអាលីហ្វរ៉ៃម៉ាហ៊ុលឡោះគាត់ថាម៉េចអោរ៉ាកូហាកាអាដានិលហ្វីឡាស្លឹករបស់វាស្លឹករបស់ស៊ីត្រតុលមហាធំធំដូចជាទៅជាដំរីហើយផ្លែរបស់វាធំដូចគីឡាលគីឡាលហ្នឹងកុលឡាស់អាគីឡាលហ្នឹងអាថាំងធំគេយើងហៅថាទឹកម៉ាកូឡាស់ពីកូឡាស់ហ្នឹងទឹកពីកូឡាស់ប៉ុន្មានម៉ាកូឡាស់ហ្នឹងទឹកពីកូឡាស់ជាង200លីត្រអញ្ចឹងម៉ាកូឡាស់ហ្នឹងអឺដាក់ទឹកប្រហែលប្រមាណ100លីត្រអាថាំងធំហ្នឹងអញ្ចឹងផ្លែរបស់វាប៉ុណ្ណឹងប៉ុណ្ណគីឡាហ្នឹងធំធំអញ្ចឹងហើយអល់ឡោះសុបតាឡាឲ្យមានមេអំបៅមាសទុំលើហ្នឹងអល់ឡោះតាឡាឲ្យមានភាពស្រស់បំព្រងទៅតាមអ្វីដែលអល់ឡោះតាឡាចង់ហើយគ្មាននរណាម្នាក់មានសមត្ថភាពពិពណ៌នាអំពីស៊ីហ្វាត់និងភាពល្អប្រសើររបស់ស៊ីត្រតុលមុនតាហានឹងបានទេអញ្ចឹងនប៊ីឡើងទៅដល់កន្លែងហ្នឹងឡើងដល់ផុតឡើងជប់កើតអស់ត្រឹមហ្នឹងثم عرج به الى الجبار جل وعلا យ៉ាអញ្ចឹងបន្ទាប់មកគឺឡើងទៅទៀតណាមានស៊ីត្រតុលមុនតាហាកន្លែងចប់ប៉ុន្តែយ៉ានប៊ីយើងមូហាម៉ាត់សល្លោះអាឡៃសាឡាមយ៉ាមិញហ្នឹងខ្ញុំបកប្រែថាស៊ីត្រតុលមុនតាហាមានដើមឈើមួយកន្លែងបញ្ចប់កន្លែងទីតាំងនៅលើផុតណាប៉ុន្តែនប៊ីសល្លោះអាឡៃសាឡាម ثم عرج به الى الجبار الاعلى អល់ឡោះតាឡាគេឲ្យនប៊ីឡើងទៅជួបអល់ឡោះស៊ុបហានហូវតាឡា فدنا منه ចឹងទៅចិត្តនឹងអល់ឡោះអល់ឡោះមកចិត្តនប៊ីសល្លោះអាឡៃសាឡាម حتى كان قاب قوسين او ادنى រហូតដល់ចិត្តមែនទែនប្រវែងពីធ្នូបើថាពីធ្នូកបកោសៃនេះកោសមួយធ្នូពីចុងធ្នូខាងនេះអាធ្នូយើងបាយហ្នឹងពីចុងខាងនេះដល់ចុងខាងនេះប្រវែងប្រហែលហើយប្រហែលជា1ម៉ែត្រអីចឹងណាអញ្ចឹងពីរធ្នូហ្នឹងវាស់ដូចយើងហៅថាពីរឈាមពីរហាត់អីចឹងអាហ្នឹងជាខ្នាតវាស់កបវាថាវិកតាចំនួនប៉ុណ្ណឹងអញ្ចឹងមានថាចិត្តមែនទែនអល់ឡោះតាឡាបញ្ចិត្តទៅកាន់នប៊ីមូហាម៉ាត់សល្លោះអាឡៃសាឡាម فأوحى إليه فأوحى إلى عبده ما أوحى ចឹងអល់ឡោះតាឡាក៏បានផ្ដល់វ៉ាហ៊ីទៅកាន់នប៊ីមូហាម៉ាត់សល្លោះអាឡៃសាឡាមទៅតាមអ្វីដែលអល់ឡោះតាឡាឲ្យចឹងទៅ وفرض عليه وعلى أمته 50 صلاة في كل يوم وليلة បន្ទាប់មកអល់ឡោះតាឡាដាក់កាតព្វកិច្ចហ្វរឌូសាឡាតហ្នឹងទៅលើអ៊ុម៉ាត់ទៅលើនប៊ីមូហាម៉ាត់ហើយនឹងទៅលើអ៊ុម៉ាត់មូហាម៉ាត់ហ្នឹង50សាឡាតក្នុងមួយថ្ងៃមួយយប់50សាឡា ពេលនោះរ៉ាស៊ូលឡោះក៏ត្រឡប់មកវិញហើយជួបនប៊ីមូសានប៊ីមូសាក៏បានសួរថានៅពេលដែលគាត់ឆ្លងកាត់នប៊ីមូសានប៊ីមូសាសួរថាប៊ីម៉ាអាមរការ៉ាប៊ុកម្ចាស់របស់អ្នកប្រើអីគេមិញប្រើអីឲ្យប្រើឲ្យអ្នកធ្វើអ្វីអញ្ចឹងក៏ឡានប៊ីក៏ឆ្លើយថាខំប៊ីខំស៊ីរសាឡាអល់ឡោះដាក់កាតព្វកិច្ចសម្បាយ៉ាង50កលអ៊ីនអ៊ុំម៉ាតកាឡាទូទីកដាលិកនប៊ីមូសាក៏ឆ្លើយប្រាប់នប៊ីថាអ៊ុំម៉ាតរបស់អ្នកអត់មានលទ្ធភាពធ្វើទេអត់មានលទ្ធភាពធ្វើទេអញ្ចឹងចូលអ្នកត្រឡប់ទៅរកម្ចាស់របស់អ្នកហើយសុំសម្រាលត្រឡប់ទៅវិញទៅជួបអល់ឡោះសុបហានតាឡាសុំសម្រាលនប៊ីក៏បានងាកមកមើលជីព្រីលណាជីព្រីលក៏បានឲ្យសញ្ញាទៅកាន់នប៊ីថាអានណាអាំអ៊ីនស៊ីតានប៊ីជីព្រីលក៏ឲ្យសញ្ញាទៅកាន់នប៊ីវិញថាបានតើបើសិនជាចង់សុំសម្រាលសុំសម្រាលទៅនេះអល់ឡោះតាឡាឲ្យ50បើធ្វើអត់កើតទេចង់សម្រាលសុំសម្រាលទៅនប៊ីឲ្យសញ្ញាទៅវិញស្របទៅតាមនប៊ីមូសាដែរអញ្ចឹងនប៊ីក៏បានត្រឡប់ទៅជួបអល់ឡោះតាឡាម្ចាស់របស់គាត់វិញហើយសុំការសម្រាលណាសុំសម្រាលអល់ឡោះតាឡាបន្ធូរឲ្យ10នៅសល់40ចុះមកទៀតជួបនប៊ីមូសាទៀតនប៊ីមូសាថាឲ្យសុំថែមទៀតបន្ថយទៀតអញ្ចឹងគាត់នៅឡើងចុះឡើងជួបនប៊ីមូសានោះចុះឡើងចុះឡើងជាមួយនឹងការសុំបន្ទូបន្ថយពីអល់ឡោះសុបហានតាឡាហ្នឹងចុះឡើងចុះឡើងរហូតដល់10 10 10នេះពិសេស30 30 20 20 10 10ឡើងទៅទៀតសល់5យ៉ា5រហូតដល់5សម្បោះយ៉ាងបន្ទាប់មកនៅពេលដែលគាត់ដើរកាត់មកជួបនប៊ីមូសានប៊ីមូសានៅតែឲ្យសុំបន្ថែមទៀតដោយសារនប៊ីមូសាប្រាប់ថាម៉េចវ៉ាឡោះលកាត់រ៉ាវ៉ាត់ទូបានីអ៊ីស្រាអ៊ីលអាឡាអដណាមីនហាដាវ៉ាដអ៊ូហ្វូអានហ៊ូវ៉ាតារកូនប៊ីមូសាថាខ្ញុំធ្លាប់សុំឲ្យបានីអ៊ីស្រាអែលធ្វើនឹងតិចជាងនឹងទៀតក៏ប៉ុន្តែពួកគេអត់មានសមត្ថភាពធ្វើទេហើយបោះបង់ចោលចឹងនប៊ីសល្លោះអាឡៃសាឡាមក៏ឆ្លើយថាលកាត់ស្តាហយីទូមីនរ៉ប៊ីគាត់ខ្មាស់អល់ឡោះខ្មាស់ម្ចាស់របស់ខ្ញុំហ្នឹងណាខ្ញុំព្រមយកប៉ុណ្្នឹងឯងនប៊ីថាព្រមយកប៉ុណ្្នឹងព្រមយក5វ៉ាក់ទូហ្នឹងហើយខ្មាស់អល់ឡោះណាខ្មាស់អត់ហ៊ានទៅទៀតទេចឹងក៏ទទួលយក5វ៉ាក់ទូសម្បាយ៉ាង5ពេលមួយថ្ងៃមួយយប់រហូតដល់រហូតដល់បច្ចុប្បន្នហ្នឹងតារហូតដល់ការអនុវត្តខ្លាយជាច្បាប់អ៊ីស្លាម5មួយថ្ងៃមួយយប់5ពេលហ្នឹងទៅតែម្ដងនៅពេលដែល فلما بعد នៅពេលដែលនប៊ីទៅឆ្ងាយហើយមានសម្លេងស្រែកហៅថា لقد أن قد أمضيت فريضتي وخففت عن عبادي هي خمس وهن خمسون لا يبدل القول لدي ពិតណាស់ខ្ញុំបានដាក់កាតព្វកិច្ចហ្វរឌូហើយនឹងសម្រាលឲ្យខ្ញុំរបស់យើងបានរួចហើយវាគឺជាចំនួន5នោះវាគឺចំនួន5សាឡាតហ្នឹងវ៉ាហ៊ុនខំស៊ូនប៉ុន្តែវាគឺ50មានន័យថា5ចំនួនដែលត្រូវធ្វើ5ដងតែផលបុណ្យរបស់វាស្មើនឹង50នៃវាចឹងខំស៊ុនហៀខំស៊ុនមានន័យថាសម្បាយ៉ាង5វទូវ៉ាហ៊ុនខំស៊ូនប៉ុន្តែ5ហ្នឹងគឺទទួលបានប៉ះឡាផលបុណ្យស្មើនឹង50អត់មានការផ្លាស់ប្ដូរទេពាក្យសម្ដីចំពោះអល់ឡោះសុបហានតាឡាឡាយូបាត់ឌុលកោលឡាដៃគឺគេអត់មានផ្លាស់ប្ដូរទេណាអត់មានផ្លាស់ប្ដូរពាក្យសម្ដីទេអល់ឡោះតាឡាឲ្យ50គឺធ្វើ5មែនប៉ុន្តែប៉ះឡាដល់50ដដែលក្រោយមកគាត់បានត្រឡប់ទាំងយប់មកកាន់ទីក្រុងម៉ាកាសអល់មុការ៉ាម៉ាវិញចុះពីលើមេឃមកមកបៃតុលម៉ាក់ឌីសហើយមកដល់ទាំងយប់វិញណាត្រឡប់មកទាំងយប់វិញرجع عليه السلام من ليلته إلى مكة المكرمة طلع ما يوم مكة وين فلما أصبح في قومه أخبرهم بما أراه الله عز وجل من آياته الكبرى ពេលព្រលឹមឡើងនៅកោមរបស់គាត់ហ្នឹងនប៊ីក៏បានប្រាប់អ្វីដែលអល់ឡោះតាឡាឲ្យឃើញនៅអាយ៉ាតអាយ៉ាតផោះតាងណាដ៏ធំសម្បើមហ្នឹងស្រាប់តែពួកគេនៅពេលដែលនប៊ីប្រាប់ពីព្រឹត្តិការណ៍អ៊ីស្រាអ៊ីលមីអារ៉ាចហ្នឹងទៅពួកគេកាន់តែមិនជឿទៅទៀតហើយកាន់តែបញ្ឈឺនប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមកាន់តែទាមទារការដាក់បណ្ដាសាដាក់ដាក់គេថាដាក់បន្ទុកដាក់ការធ្វើបាបបន្ថែមការធ្វើបាបទៅលើនប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាមកាន់តែខ្លាំងទៀតណាអ្នកខ្លះទះដៃទះដៃចំអកណាចំអកអ្នកខ្លះដាក់ដៃលើក្បាលដាក់លើក្បាលចង់និយាយថាអាពេលរឿងរឿងអ្វីមួយដែលមិនគួរឲ្យជឿរឿងដែលអស់សំណើចឬរឿងគួររឿងដែលហួសចិត្តគឺពេលនេះគេធ្វើចឹងណាអត់មានមិនគួរឲ្យជឿដល់សោះអញ្ចឹងតែអាយូបានវ៉ាអ៊ីនការ៉ាទាំងទាំងភាពចម្លែកងឿឆ្ងល់ហើយនឹងទាំងការបដិសេធ បើថាពួកគេអត់មានជឿដល់សោះពួកអ្នកខ្លះរៀបនឹងជឿចិត្តយ៉ាងតុនតុនហើយនៅពេលដែលនប៊ីនិយាយពីរឿងអ៊ីស្រាអ៊ីមីអារ៉ាចឈប់ជឿឈប់ជឿមែនទែនព្រោះអត់អាចមានអ្នកណាឡើងទៅដល់ឡើងទៅលើមេឃបានទេចឹងហើយដូចយើងនិយាយពីខាងដើមចឹងថាបើសិនជាការឡើងទៅទាំងតែវិញ្ញាណតែញ៉ាវ៉ាហ្នឹងគឺអាចថាពួកហ្នឹងអត់អត់បដិសេធទេប៉ុន្តែទៅអ៊ីស្រាអ៊ីមីអារ៉ាចនេះទៅទាំងខ្លួនប្រាណទាំងទៅទាំងវិញ្ញាណនេះតែម្ដងចាមានបុរសម្នាក់ណាក្រុមបុរសមួយក្រុមទៅជួបអប៊ូបាកាត់សាឌីកហើយប្រាប់ពួកគេនៅដំណឹងនេះពេលនោះអប៊ូបាកាត់គាត់ថាអ៊ីនកាណាកាល ذلك فقد صدق បើសិនជាមូហាម៉ាត់នប៊ីមូហាម៉ាត់និយាយចឹងមែនគឺគាត់និយាយពិតបើសិនមូហាម៉ាត់និយាយចឹងមែនគឺគាត់និយាយពិតហើយពួកគេក៏បានឆ្លើយតបឬក៏សួរនប៊ីអប៊ូបាកាត់វិញថាអឌុសឌីកូអឌុសឌីកូហ៊ូអាឡា ذلك តើអ្នកជឿមូហាម៉ាត់ចឹងមែនអីជឿជឿរឿងចឹងដែរឬអីចឹងអប៊ូបាកាត់សាឌីកគាត់ថាអ៊ីននីឡាអស្ឌុកូហ៊ូឡាអស្ឌុកូហ៊ូអាឡាអបអាដអបអាឌីមីន ذلك គាត់ថាគាត់ជឿនប៊ីនឹងរឿងចម្លែកឆ្ងាយចឹងទៀតនោះរឿងហួសចឹងទៀតក៏គាត់ជឿដែរគាត់ជឿណានៅដំណឹងដែលមកពីលើមេឃទាំងព្រឹកទាំងល្ងាចណារឿងកំថាតែប៉ុណ្ណឹងរឿងខ្លាំងជាងទៀតដែលមកគួរជឿក៏គាត់ជឿដែរដែលដំណឹងមកពីលើមេឃទាំងព្រឹកទាំងល្ងាចមកដល់នប៊ីមូហាម៉ាត់ហើយនប៊ីមូហាម៉ាត់ប្រាប់គាត់គាត់ជឿគ្រប់យ៉ាងទាំងអស់ដូច្នេះហើយទើបគេឲ្យឈ្មោះថាអស្សាឌីកអប៊ូបាកាត់អស្សាឌីកណាអប៊ូបាកាត់ដែលជាអ្នកជឿនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមខ្លាំងបំផុតពេលនោះពួកកូហ្វារដែលអ្នកដែលអជំនឿហ្នឹងក៏មានការចាញ់ចាលនប៊ីហើយស៊ូដេញដោលរហូតដល់សុំឲ្យនប៊ីថាបើបានទៅដល់បៃតុលម៉ាក់ឌីសជួយប្រាប់មើលបៃតុលម៉ាក់ឌីសហ្នឹងយ៉ាងម៉េចណាដែលនប៊ីអត់ដែលឃើញពីមុនមកទេចឹងគាត់ដឹងថាមូហាម៉ាត់អត់ដែលឃើញពួកគេដឹងថានប៊ីមូហាម៉ាត់អត់ដែលគឺទៅបៃតុលម៉ាក់ឌីសឃើញពីមុនមកទេអញ្ចឹងប្រាប់មើលយ៉ាងម៉េចពេលនោះអល់ឡោះសុបហានតាឡាក៏រំលេចឲ្យនប៊ីបានឃើញហើយបានចាំបានដឹងដើម្បីនិយាយប្រាប់ពួកគេណា فطفق يخبرهم عن آياته يصفه لهم بابا بابا وموضعا موضعا ចឹងនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមក៏ចាប់ដើមប្រាប់ពួកគេអំពីភស្តុតាងរបស់គេហើយនឹងលក្ខណៈឬក៏ពិព័រណ៍នេះអំពីបៃតុលម៉ាក់ឌីសហ្នឹងណាផ្លូវទៅនេះផ្លូវពីនោះមកចូលចេះផ្លូវចេះចោះចេះចោះកន្លែងមួយកន្លែងមួយគ្រប់បែបយ៉ាងទាំងអស់ហើយដែលពួកគេមិនអាចបដិសេធបានបើថាអ្វីដែលនប៊ីនិយាយគឺនប៊ីមើលឃើញអល់ឡោះតាឡាឲ្យមើលឃើញចុះគាត់និយាយទៅពិតអ្នកដែលស្គាល់គឺអ្នកដែលដឹងគឺដឹងថាមហាម៉ាត់និយាយពិតមែនអ្វីដែលគាត់និយាយគឺត្រឹមត្រូវអញ្ចឹងពួកគេទទួលស្គាល់ថាបលកាលូអាមិនណាតុហ្វវ៉ាឡហ៊ីលកាត់អសាបការពិពណ៌នានេះពិតជាត្រឹមត្រូវអ្នកទទួលស្គាល់អញ្ចឹងថាមហាម៉ាត់និយាយរឿងបៃតុលម៉ាក់ឌីសគឺត្រឹមត្រូវមែនហើយជាងនេះទៅទៀតពួកគេសួរទៀតសួរអំពីក្រុមមួយដែលកំពុងតែមកពីសាមតាមផ្លូវណាបើថាទៅបៃតុលម៉ាក់ឌីសចឹងតាមផ្លូវហ្នឹងមានក្រុមចំនួនមួយមកហើយមានឃើញអត់យ៉ាងម៉េចនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមក៏ប្រាប់ទៀតអល់ឡោះតាឡាឲ្យឃើញចឹងប្រាប់ទៀតណាចំនួនអូតប្រមាណហើយស្ថានភាពរបស់ពួកគេតាមផ្លូវយ៉ាងម៉េចអូតសัตว์ផ្អើលរត់ទៅនេះដេញចាប់ត្រឡប់មកវិញម៉េចម៉េចណានប៊ីប្រាប់អស់លក្ខណៈរបស់ពួកគេហើយពេលណានឹងមកដល់ណាដំណើរគេលបឿនរបស់គេពេលណានឹងមកដល់ហើយនប៊ីប្រាប់ថាក្រុមជួរមុខនឹងអូតយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមប្រាប់ពីក្រុមចំនួនហ្នឹងដែលកំពុងតែធ្វើដំណើរមកហ្នឹងហើយវ៉ាកាលអាំរុកាម៉ាកាលហើយការកិច្ចការទាំងអស់ដូចអ្វីដែលនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមនិយាយពិតមែនវ៉ាឡាគិនអបលលីមូនអ៊ីឡាកាហ្វូរ៉ាប៉ុន្តែពួកហ្សាឡឹមបំពេញទាំងនោះអត់មានអីទេមានតែបដិសេធហើយនឹងប្រឆាំងទៅប្រឆាំងទៅខ្លាំងតែនៅអត់ជឿទោះបីដឹងថាមហាម៉ាត់និយាយពិតមែនក៏ប៉ុន្តែនៅតែមិនជឿដដែលណាមិនជឿដដែល وصبيحة يوم الإسراء جاء جبريل وعلم رسول الله صلى الله عليه وسلم كيفية الصلوات الخمس وأوقاتها وأوقاتها នៅព្រឹកអ៊ីស្រាអ៊ីអារ៉ាចដដែលព្រលឹមឡើងជីព្រីលក៏បានមកជួបនប៊ីសល្លោះអាឡៃហ៊ីវ៉ាសឡាមហើយបង្រៀនរបៀបសម្បាយ៉ាងទាំង5ពេលហ្នឹងហើយប្រាប់អំពីពេលវេលារបស់វាណាកៃហ្វីយៈសឡាវ៉ាទីលខំសអោកាទីហាអញ្ចឹងរបៀបសម្បាយ៉ាងទាំង5ពេលហ្នឹងហ្សូហូរអាសាតម៉ាក្រាប់អ៊ីសាស៊ូបូ5ពេលខុសៗគ្នាឃើញ3រកាត់4រកាត់2រកាត់អញ្ចឹងយ៉ាងយ៉ាងម៉េចហើយពេលវេលាពីណាដល់ណាពីណាដល់ណាព្រលឹមឡើងគឺជីព្រីលមកដល់ وكانت الصلاة قبل ذلك ركعتين في الصباح وركعتين في المساء ដែលសម្បាយ៉ាងមុនហ្នឹង សម្បាយ៉ាងកាលពីមុនហ្នឹងគឺ2រកាអាតពេលព្រឹក2រកាអាតពេលល្ងាចព្រឹកឡើង2រកាអាតងាយឡើង2រកាអាតប៉ុណ្ណឹងទេតែឥឡូវអល់ឡោះតាឡាដាក់5វ៉ាក់ទូចឹងមានវ៉ាក់ទូរបស់វាវ៉ាក់ទូស៊ូហូរ4រកាអាតណាពីណាដល់ណាវ៉ាក់ទូអាសាត4រកាអាតពីណាដល់ណាម៉ាក្រិប3រកាអាតពីណាដល់ណាអ៊ីសា4រកាអាតពីណាដល់ណារហូតដល់ស៊ូបូចឹងព្រលឹមឡើងជីប្រីលអាឡៃសាឡាមមកបង្រៀននប៊ីសល្លោះអាឡៃសាឡាមអំពីរបៀបសម្បាយ៉ាងនិងពេលវេលាសម្បាយ៉ាងតែម្ដងអញ្ចឹងនេះគឺជាព្រឹត្តិការណ៍អ៊ីស្រាមីអារ៉ាចការធ្វើដំណើរទៅកាន់បៃតុលម៉ាក់ឌីសនិងការឡើងទៅលើមេឃជួបអល់ឡោះតាឡាដើម្បីយកសម្បាយ៉ាងអញ្ចឹងសម្បាយ៉ាងនេះសំខាន់ណាកតាបកិច្ចអាម៉ាល់អ៊ីបាដាតផ្សេងផ្សេងអល់ឡោះឲ្យជីប្រីលនាំសារមកកាន់នប៊ីសល្លោះអាឡៃសាឡាមប៉ុន្តែសាឡាតនេះ5វ៉ាក់ទូនេះនប៊ីអល់ឡោះតាឡាលើកនប៊ីយើងទៅលើមេឃទៅជួបផ្ទាល់តែម្ដងទៅជួបផ្ទាល់តែម្ដងសុំអល់ឡោះតាឡាណាសុំបធូបធូថយផ្ទាល់តែម្ដងចឹងមានន័យថាសម្បាយ៉ាងសំខាន់អ្វីដែលអល់ឡោះតាឡាចង់ប្រាប់យើងគឺចង់ឲ្យយើងទាំងអស់គ្នាដឹងថាសម្បាយ៉ាងសំខាន់ដូចជារបស់អ្វីដែលសំខាន់គឺយើងយកទៅដោយផ្ទាល់ដៃឬក៏យើងអត់ផ្ញើទេយើងយកទៅដោយផ្ទាល់ដៃឬក៏យើងឲ្យគេមកយកដោយផ្ទាល់ដៃចឹងអល់ឡោះតាឡាឲ្យយើងឃើញថាសម្បាយ៉ាងនោះសំខាន់ណាស់ឲ្យនប៊ីឡើងទៅយកដោយផ្ទាល់គឺមិនផ្ញើសារតាមជីប្រីលមកទេណាមិនមែនមានន័យថាអត់ទុកចិត្តទេគឺចង់ប្រាប់ថាសម្បាយ៉ាងនោះសំខាន់ចង់បងប្អូនអ៊ីស្លាមត្រូវយកចិត្តទុកដាក់មែនទែនរឿងការសាឡាតនេះមិនមែនលេងសើចទេណាមួយថ្ងៃមួយយប់5ពេលនេះជាសញ្ញាសម្គាល់ថាអ្នកនោះជាជនមូស្លីមពិតប្រាកដបើមិនបានសាឡាតទេគឺមិនមែនជាជនមូស្លីមពិតប្រាកដទេអញ្ចឹងខ្ញុំសូមស្លេះប៉ុណ្ណេះយើងជួបគ្នានៅមេរៀនក្រោយទៀតអ៊ីនសាអល់ឡោះវ៉ាប៊ីឡាហ៊ីតោហ្វីកវលហ៊ីដាយ៉ាវ៉ាស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុ